បំបត្តិអាការៈឈឺធ្មេញដោយឱសថធម្មជាតិងាយទាំងនេះអាការៈឈឺធ្មេញអាចប្រែប្រួលសឹងតែស្មានមិនដល់មួយផ្លេតសោះអាចប្រែប្រួលពីឈឺស្រាលទៅជាឈឺសឹងតែទ្រាំមិនបានហើយថែមទាំងអាចរាលដាលដល់ធ្មេញដទៃនិងតាមអញ្ចាញទៀតផងមូលហេតុដែលធ្វើឲ្យមានបញ្ហាឈឺធ្មេញអាចបណ្ដាលមកពីដង្កូវស៊ីធ្មេញឆ្លងមេរោគហើមឫសធ្មេញប្រេះធ្មេញជំងឺអញ្ចាញធ្មេញធ្មេញរាក់ស៊ីឬមានបញ្ហាធ្គាមជាដើមហេតុអ្វីបានជាគួរតែបំបត្តិបញ្ហាឈឺធ្មេញតាមបែបធម្មជាតិការប្រើប្រាស់ឱសថតាមបែបធម្មជាតិមកកម្ចាត់បញ្ហាឈឺធ្មេញមានតាំងពីយូរលង់ណាស់មកហើយចុះហេតុអ្វីបានជាគេប្រើឱសថធម្មជាតិល្អជាងបច្ចេកទេសថ្នាំពេទ្យខាងក្រោមនេះជាហេតុផល3ធំពួកគេខ្លាចការព្យាបាលនៅឯមន្ទីរពេទ្យធ្មេញមានមនុស្សជាច្រើនមានការភ័យខ្លាចមិនចង់ទៅទទួលការព្យាបាលនៅឯពេទ្យធ្មេញឡើយព្រោះតែខ្លាចឈឺឬខ្លាចមានតម្លៃថ្លៃទៀតផងពួកគេជឿជាក់លើឱសថធម្មជាតិមានមនុស្សមិនតិចទេដែលជឿជាក់លើប្រសិទ្ធភាពរបស់ឱសថធម្មជាតិពួកគេសុខចិត្តសម្រាលការឈឺចាប់ដោយមិនប្រើប្រាស់ថ្នាំពេទ្យឡើយពីព្រោះតែវាមានភាពងាយស្រួលនិងមិនចាំបាច់ទៅជួបពេទ្យអស់តែលុយឡើយពួកគេគ្មានពេលវេលាគ្រប់គ្រាន់នៅក្នុងសង្គមដ៏រវល់មមាញឹកសពថ្ងៃនេះមនុស្សភាគច្រើនមិនមានពេលតាមដានសុខភាពមាត់ធ្មេញបានទៀងទាត់ឡើយហេតុនេះពួកគេសុខចិត្តជ្រើសរើសវិធីតាមបែបធម្មជាតិស្រួលមកអនុវត្តមុនពេលពួកគេមានពេលទៅណាត់ជួបគ្រូពេទ្យការដែលអ្នកប្រើប្រាស់ឱសថធម្មជាតិអាចសម្រាលការឈឺចាប់បាននិងអាចជួយសម្រួលដល់ការព្យាបាលនៅពេលដែលអ្នកទៅជួបពេទ្យធ្មេញផងដែរខាងក្រោមនេះជាវិធីមួយចំនួនដែលអាចជួយបំបាត់អាការៈឈឺធ្មេញបាន 1. ម្រេចនិងអំបិលលាយជាមួយម្រេចគឺជាគ្រឿងផ្សំល្អបំផុតនៅពេលដែលធ្មេញរបស់អ្នកឈឺខ្លាំងឬស្រាវខ្លាំងដោយសារតែគ្រឿងផ្សំទាំងពីរនេះមានលក្ខណៈសម្បត្តិប្រឆាំងនឹងបាក់តេរីប្រឆាំងនឹងការរលាកនិងបំបាត់ការឈឺចាប់បានអ្នកគ្រាន់តែលាយម្រេចម៉ដ្ឋជាមួយនឹងអំបិលក្នុងបរិមាណស្មើគ្នាជាមួយនឹងទឹកស្អាត2ទៅ3ដំណក់រួចកូរឲ្យសព្វបន្ទាប់មកយកវាមកបិទភ្ជាប់លើធ្មេញដែលឈឺរួចទុកចោល2ទៅ3នាទីអ្នកគួរអនុវត្ត2ទៅ3ថ្ងៃជាប់គ្នាដើម្បីបំបត្តិការឈឺចាប់បានយ៉ាងមានប្រសិទ្ធភាព 2. ខ្ទឹមសអ្នកអាចប្រើប្រាស់ខ្ទឹមសមកជួយសង្គ្រោះអាការៈឈឺធ្មេញបានដូចគ្នាដែរខ្ទឹមសមានសារជាតិអង់ទីបេយូទិកនិងមានជាតិថ្នាំផ្សេងទៀតដែលមានប្រសិទ្ធភាពខ្ពស់ក្នុងការបំបត្តិការឈឺចាប់អ្នកគ្រាន់តែកិនបំបែកខ្ទឹមសឲ្យម៉ត់លាយជាមួយអំបិលបន្តិចរួចយកវាទៅបិទត្រង់ធ្មេញដែលឈឺជាការស្រេចប្រសិនបើអ្នកចូលចិត្តអ្នកអាចទំពាខ្ទឹមស2ទៅ3កំពឹសដើម្បីបំបត្តិការឈឺចាប់ក៏បាន 3. ខ្ទឹមបារាំងមានលក្ខណៈសម្បត្តិដូចជាថ្នាំសម្លាប់មេរោគនិងអាចជួយសង្គ្រោះអ្នកពីការឈឺចាប់ធ្មេញដោយការសម្លាប់មេរោគនិងបាក់តេរីបានប្រសិនបើអ្នកដឹងថាធ្មេញរបស់អ្នកចាប់ផ្ដើមឈឺហើយនោះអ្នកអាចយកខ្ទឹមបារាំងឆៅមកទំពាដើម្បីបំបត្តិការឈឺចាប់ប៉ុន្តែប្រសិនបើអ្នកមិនចង់ទំពាវានោះទេអ្នកគ្រាន់តែចិតយកខ្ទឹមបារាំងមួយចំណិតមកដាក់ពីលើធ្មេញដែលឈឺនោះក៏បាន 4. ទឹកអំបិលក្តៅអ៊ុនតើអ្នកដឹងទេថាត្រឹមតែទឹកអំបិលក្តៅអ៊ុនក៏អាចជួយព្យាបាលអាការៈឈឺធ្មេញបានដែរអ្នកគ្រាន់តែលាយអំបិលកន្លះស្លាបព្រាចូលក្នុងទឹកក្តៅអ៊ុនមួយកែវរួចយកវាមកខ្ពុលមាត់របស់អ្នកឲ្យយូរបន្តិចជាការស្រេចទឹកអំបិលអាចជួយកាត់បន្ថយអាការៈហើមរលាកនិងអាចប្រយុទ្ធប្រឆាំងបាក់តេរីដែលបណ្ដាលឲ្យឆ្លងមេរោគបានទៀតផង 5. ស្លឹកត្របែកស្រស់អាចកាត់បន្ថយអាការៈឈឺធ្មេញបានដោយសារតែវាមានសារជាតិប្រឆាំងនឹងការរលាកបំបត្តិការឈឺចាប់និងប្រយុទ្ធប្រឆាំងមេរោគបានទៀតផងវិធីងាយដោយអ្នកគ្រាន់តែយកស្លឹកត្របែកមកទំពាជាពិសេសត្រង់កន្លែងដែលឈឺធ្មេញឬអ្នកអាចយកស្លឹកត្របែក4ទៅ5ស្លឹកមកដាក់ដាំទឹកឲ្យពុះរួចទុកឲ្យត្រជាក់ហើយលាយអំបិលបន្តិចនិងយកទៅខ្ពុលមាត់ជាការស្រេច 6. ដុំទឹកកកអាចជួយកាត់បន្ថយអាការៈឈឺធ្មេញបានតាមរយៈការធ្វើសរសៃប្រសាទត្រង់ធ្មេញស្ពឹកអ្នកគ្រាន់តែរុំដុំទឹកកកក្នុងកូនក្រណាត់ស្អាតណាមួយរួចយកមកស្អំលើបរិវេណថ្ពាល់ដែលមានធ្មេញឈឺទៅ 2-3 នាទីប៉ុន្តែប្រសិនបើអ្នកមានបញ្ហាតាក់ទងនឹងសរសៃប្រសាទអ្នកមិនអាចអនុវត្តវិធីនេះបានទេព្រោះវាអាចបង្កជាការឈឺចាប់ថែមទៀត 7. កញ្ចប់តែជីអង្កាមចប់តែដែលប្រើរួចតែងតែល្អសម្រាប់ស្បែកដែលងាយប្រតិកម្មជាពិសេសជីអង្កាមអាចធ្វើឲ្យស្បែកប្រែជាស្ពឹកនិងបំបត្តិការឈឺចាប់បានអ្នកគ្រាន់តែយកកញ្ចប់តែជីអង្កាមមកស្អំលើធ្មេញដែលឈឺ20នាទីជាការស្រេចវិធីមួយទៀត
គឺយកកញ្ចប់ទៅដាក់នៅក្នុងទូទឹកកក2ទៅ3នាទីរួចយកមកស្អំលើធ្មេញប្រមាណ20នាទីក៏បាន 8. ស្លឹករបស់ដើមសណ្តែកបណ្ដុះ ស្លឹករបស់ដើមសណ្តែកបណ្ដុះមានលក្ខណៈសម្បត្តិប្រយុទ្ធប្រឆាំងបាក់តេរីដែលអាចការពារជំងឺពុកធ្មេញនិងបំបត្តិការឈឺធ្មេញបានអ្នកគ្រាន់តែយកស្លឹករបស់ដើមសណ្តែកបណ្ដុះមកកិនយកទឹករបស់វារួចប្រើប្រាស់វាជាទឹកខ្ពុលមាត់ជាការស្រេចវាអាចស្រូបយកជាតិពុលពីអញ្ចាញធ្មេញកាត់បន្ថយការកកើតបាក់តេរីនិងការការពារឆ្លងមេរោគបានយ៉ាងមានប្រសិទ្ធភាពបើសិនជាអាចអ្នកអាចទំពាវាឆៅក៏បានបញ្ជាក់ក្នុងករណីវិធីសាស្ត្រទាំងនេះមិនផ្ដល់ភាពធូរស្រាលឬអ្នកមានអាការៈឈឺចាប់ធ្ងន់ធ្ងរអ្នកគួរតែទៅពិគ្រោះជាមួយគ្រូពេទ្យជំនាញជាបន្ទាន់